ខ្ញុំកំពុងតែរៀបចំប្រគល់ថវិកាជូនដល់ក្មួយប្រុសលោកពូរស់ហនចា៎ចំនួន5000ដុល្លារចា៎5000ដុល្លារនេះគឺជួយទៅកាន់លោកពូរស់ហនដែលជាប៉ូលីសចរាចរណ៍ឈរជើងនៅខាងច្បារអំពៅខណ្ឌហ្នឹងបាទចា៎នៅខាងច្បារអំពៅដែលបងប្អូនចំណាំឃើញគាត់ចរាធ្វើចរាចរណ៍រត់ដងហ្នឹងតើឥឡូវនេះគឺគាត់ឈឺធ្ងន់ចា៎ គាត់ឈឺធ្ងន់ទៅព្យាបាលនៅប្រទេសថៃហើយមកជួយមិនសល់មិញហ្នឹងណាមិនសល់មិញសល់ថ្ងៃជួយគាត់មិនសល់មិញសល់ព្យាបាលគាត់មិនសល់មិញទៅប្រទេសថៃដើម្បីព្យាបាលជាបន្តដោយសារតែជំងឺគាត់ធ្ងន់ហើយថាត់នៅក្នុងជីវភាពមួយដែលលំបាកខ្វះខាតចានាងខ្ញុំគឺបានធ្វើការជូនចាឧបត្ថម្ភជាថវិកា5000ដុល្លារសម្រាប់គាត់ព្យាបាលដោយសារតាមដឹងទៅគឺអស់ច្រើនដែរហើយកូនៗគាត់ហើយក្មួយៗទាំងអស់គឺរៃលុយជួយគាត់ទេចា ហើយក៏មានសប្បុរសជនជាច្រើនរបានធ្វើការរៃថវិកាជួយលោកពូរស់ហនដែរចាហើយគាត់មានបញ្ហាជំងឺដកសាច់ក្រោមថ្លើមចុកក្អួតចុកក្អួតធ្វើអាការៈគាត់ចុកហើយក្អួតចាចុកហើយក្អួតពិបាកធ្វើការហើយម្សិលមិញនេះវាជូនជាបន្តនេសាទអាការៈជំងឺគាត់គឺធ្ងន់ធ្ងរហើយឥឡូវនេះគឺសម្រាប់អ្នកខ្ញុំក្មួយៗរបស់គាត់នឹងកូនៗគាត់ កំពុងរងចាំតាមដានស្ថានភាពជំងឺរបស់គាត់ចា៎ហើយកូនបើកូនៗងាត់វិញនៅសៀមរាបនៅក្បែរថៃតែម្ដងចា៎អញ្ចឹងកុំភ្លេចបងប្អូនណាខ្ញុំនឹងធ្វើការដាក់លេខទូរស័ព្ទកូនស្រីរបស់គាត់នៅខាងក្រោមវីដេអូនៅតែម្ដងដើម្បីបងប្អូនអាចសួរនាំសុខទុក្ខរបស់លោកគ្រូរហូនហើយនេះខ្ញុំក៏សូមធ្វើការអំពាវនាវទៅកាន់បងប្អូនសប្បុរសជនទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលពេញចិត្តអាណិត នៅសកម្មភាពការងាររបស់លោកពូរិហនសូមជួយជាថវិកាតិចក្តីច្រើនក្តីជួយគាត់និយាយចាំទៅសម្រាប់ខ្ញុំជួយគាត់ 5,000 ដុល្លារនេះដោយសារតែចង់ឲ្យគាត់ជាហ្វាដងជីឡានក៏ឲ្យខ្ញុំនៅខាងបឹងស្នោជីទៅជីមកទៅគឺឃើញគាត់ធ្វើចរាចរតែមួយរយៈពេលនេះអត់ឃើញគាត់ធ្វើចរាចរទេដល់ពេលឃើញព័ត៌មានគាត់ឈឺហើយដល់ពេលស្ទេទៅសួរនាំកូនគាត់គឺឈឺធ្ងន់ទៀតអញ្ចឹង ខ្ញុំសង្ឃឹមថានឹងអាចជួយគាត់ជាហើយគាត់មកធ្វើការធ្វើចរាចរជួយបងប្អូនបំរើប្រជាពលរដ្ឋដូចដើមវិញព្រោះអីគាត់សកម្មការងារគាត់អត់ហត់នឿយជួនកាលឃើញយប់ហើយក៏គាត់នៅធ្វើការហាថ្ងៃហាភ្លៀងគឺគាត់នៅធ្វើការដែរអញ្ចឹងបងប្អូនកុំភ្លេចចូលរួមជួយគាត់ទាំងអស់គ្នាលោកគ្រូរហនចាហើយខ្ញុំសង្ឃឹមថាគាត់នឹងបានជាឆាប់ចាដើម្បីមកបំរើការងារវិញចាបាទ ហើយនៅក្នុងជីវភាពគ្រួសារគាត់រៀងខ្វះខាតដែរអញ្ចឹងគឺ គឺរៀងបាក់នៅក្នុងការរោគថវិកាមកព្យាបាលដោយសារតម្លែកព្យាបាលនៅក្នុងស្រុកនេះគឺព្យាបាលតែក្រៅស្រុកទៀតអញ្ចឹងសម្រាប់គាត់ចំណាយថវិកាទៅការមកស្នាក់នៅផ្សេងៗគឺច្រើននេះថាចេញពីពីការមកណាចេញពីពីការមកវិញខ្ញុំប្រាប់ម្អូនដែរថាចេញពីពីការមកមកបាច់តែខ្លួនស្អាតទេចេញមកពីពីការមិនមកមកព្រោះមកទាំងអស់ចាទាំងខ្ញុំទាំងបងប្អូននៅក្នុងប្រទេសក្រៅប្រទេសគឺមានការបារម្ភទៅកាន់លោកគ្រូរហូនពួក ແມ່ម្នាក់គឺអនាគតចូលចិត្តគាត់ស្រឡាញ់គាត់នៅសកម្មភាពការងារដែលគាត់ធ្វើបម្រើដាក់លេខទូរស័ព្ទកូនគាត់នៅខាងក្រៅដើម្បីបងប្អូនសប្បុរសជនទាំងក្នុងប្រទេសនិងក្រៅប្រទេសធ្វើការបរិច្ចាគជូនហើយទំនាក់ទំនងទៅកាន់កូនគាត់ដើម្បីសួរនាំសុខទុក្ខពីលោកគ្រូរហូនចា៎ហើយសម្រាប់ខ្ញុំនេះក៏កំពុងតែចាំស្ដាប់ដំណឹងពីគាត់ដូចគ្នាដែរថាសុខភាពគាត់ទៅជាយ៉ាងណាហើយ កំពុងបងប្អូនណាចូលរួមជួយទាំងអស់គ្នាព្រោះអីលោកពូរស់ហនគាត់ហត់ហើយចាគាត់ជួយយើងបានច្រើនគាត់ជួយសម្រួលចរាចរណ៍ថ្ងៃខ្លះខ្ញុំញញញញមែនព្រោះខ្ញុំជួបតខ្ញុំឃើញគាត់ដើរវឹកវឹកវឹករញញជីឡានខ្ញុំប្រាប់ដើរតាមគាត់ដោយថាតាមគាត់អត់តទេណាគាត់ឆ្លងពីខាងច្បារអំពៅនោះគាត់ឆ្លងទៅខាងនោះទៀតឆ្លងស្ពានទៅទៀតដើម្បីទៅសម្រួលចរាចរណ៍ខាងនោះទៀតអញ្ចឹងយើងឃើញថាគាត់អត់ហត់អត់នឿយអត់ន
ná lấy tư sắp là con quạt khiêm đặt lấy quạt con quạt hàng cáo một ôn ai kho sư sụp tốc hay ai đo chi chùm nuôi tích ở đây cho anh ở đây đằng bây ao lục cu rô hôn bàn chia hai mặt vừa ca đôi đáng vỉnh
vô khi nhóm cái chọn là quạt chọn khơi quạt mà thưa cái đang bên chọn khơi quạt miền sông phía bắc thưa cái đang bên nó bây giờ bạc quạt em để ở đó ha vì hay ha hay nó play play của anh quạt chỉ khơi nhé chả chắc cái play off con chung po ai lục bù hơn miền sông phía bắc đang bên hay có sông off con tất cả sập rạp chôn được nông cái tên được làm thế để bán cho luôn chui lục bù hơn tăng tìm một màu chả chẳng ở sẽ nhóm miền tập ban đăng tiền sân không tha con đang ai mà thưa cái đội đang bên hai lần đi sản phẩm hạ vị cá nhưng thật bài có sân này đi bài nhà có sân sản phẩm đặc biệt chả đi bóng ổn hạ vị cá này cứ những bài bài nhà có sản phẩm ở hai ấy hay sẽ nhóm một quá cứ mua cầm đai với ai hai lần đi cứ cùng hạ vị cá chung quạt trang phồn là sản phẩm chia ba lô cùng đồng hồ chả ở cô này sân không thà lô cùng đồng hồ còn ai chẳng mò phơi ca về đây đặt nhưng à lời đi bà cô thay bà ca chung háo ở vậy nhưng lại chám cứ nhung coi chám ngay để quạt chia là bây còn mà thôi cả vậy ông cô bà ông cô trang bông ông cô trang bông tại bạn bắt đầu chỉ thay bà ca xong ra được bù nhóm năng cho lời đi tạm bây giờ bắt đầu lại có mưa chia ba nhưng người tạm bây chia năng mau bông là cái chia bò rót đôi muôn đòn này thì nghiệp việc bây giờ tới xong chun bông lại bông nghiệp sau có kiếm bỏ năng tập tiền bạn bà con bán giá thôi.